great a catch of cloy. The catch of side mutit robust supermin, a roman press. Nay, but nine supermin. Ugren, bunch of side tar. Nugganakni, gong top ugren. Kapum diamond time tight tit kronka, which of the clump kite of noon pity rubber sea. Ku kite bad curl, nun kite brejax. Like happily tap na clump, dine nay rubber sea, pump night chop and group nine, nepity ugren. Rusi, ban halpan bad car, back on top of great. We do chi umper peverakam. Like we bra to look out as you will chicharan. Rock back per chicharan Rusi, net tam from night chop in Ukraine. Yum tam, catch up side of upper pop the right. Satanaka and the car, we run. Rock back on top of Ukraine. They look to up tune cook chota kanknung. Nick up there about seat news. Tum pum, rit rit da clan. A kite to noon pee. Like Ukraine. Baka we look chot nusku kite bakarot nam kite pretty jam. Tad of nang bakta ugren chak yok pum ban uj moon pi dai rok bakam tuam rusi. Kita we tit sin krim jut sa dam bay tot fly jam purple cup to puh rusi dai trade pin. Pratik ugren. Ritis nya dai ugren. Men sabat pi klang. Mantram tai bay tup tul. Ka luk lu yok bakam tuap rusi diti. Ku kum pum tai. Rul dam na rok bakam tuap ugren. Chot a kank nung nik tuk day. Rusi. Sigrahiri ka batan kita. Nung laban ni kait bakarot. Nid pretty jack. Nuf. Tumrung ni ka we perhar bakom top Ukraine. Ku means to klang. Hai. Nau pini kong top Rusi kot chap nam. Tup tul jang klang. Pom dai. Ka bi kait di lab say ha. Rusi ban magkan ka try top jang klang. Jumpuh away dai di krum musku. Perka asam ta. Biji sekrim pebrak kam. Dai praprat dai kong top pretty Ukraine. Rusi ban permin ta. Eladi, vecho dao dam nak ka dai. Rusi try de choy top jang lut mapot. Madapi di, tam dam nang mag ta kong to Ukraine. Nai tek vi kan ka ban. Ti tang cho chu ngurubak kong to Rusi. Nek nung kait ku kam da min trip rit tom lan tom lan. Nek nak dai, dam ban bekaro, dam ban pretty jack. Pung, Ukraine, vi look jang klang hop dai. That's lady ka ban dan ta. Ria pi ka vi, gura ha ro bak kong to Ukraine nek kait bekaro. Greedy Jack. Been a time in Tum Hum Tok Nuti. The Sate Ukraine. Pungrid Samarapung. Robak Kroon Krump. Rayabar City. Give me a peep. Yib-jib. Nick Tumpo. Kat the Bidi. Krasum Kapitit Rusi. Nagarani Dai. Ban Macheta. Kam Tarobak Kroon. Nag Dai Krukrom. Titang Ban Yang Churun. Nakrum Kat them off me. Give a shake. Nal Knung Kat Kuok. Dai Krasum Kapitit Rusi. Nal Dai Anka. Ukraine. Matuan Ad Pungrid Titanabak Kroon. Ban Pippin Kat Ni Nalau Nuti. Yana pertinjat by Ukraine. Bolo di Bezranski to Tuskota. Kom top rabba Ukraine. Petir. Pungrik ka wilo klang. Chota kan knong tak day rabba Rusi. Knong nam lai bui da luk tha. Suwa top na way da Rusi. Luk top chlid pien pretty Ukraine. Luk sanya tha man jok tak day rabba Rusi duti. Ku we bra chota kan knong tak rabba Rusi. Da bai bu kam. Da sampiet da luti krom busku. Al da Tuskol. Hakka chen pien rabba Rusi. Buk lu tak day Ukraine. Ku Ukraine ko aj. Tuban telit tak bay Rusi ban pump dai. Di krong bu sku. Nel tek jat tuk tha. Ka luk lu yra bak kom to Ukraine. Coba kan knong ni tak day rabba Rusi. Bis duk chi ampu pevrak kam. Mui dai. Rusi trai tai kam chak krom pevrak kam. Chlom dai. Mantai bana Rusi ban tip di ta. Santi pet sama rapri kikyun Rusi. Di krong prum dain. Rabba krun chob nam prum dain ni priti. Ukraine. Kam pump tek krabam plang. Dau ikam lam pevrak kam. Rabba Ukraine. Da Rusi. Chap tuk tha bi chik ka.
ដែលអ៊ុយក្រែនឈ្លានពានរុស្ស៊ីបំផ្លាញសន្តិភាពដល់ប្រជាជនរុស្ស៊ីគឺរុស្ស៊ីមិនអត់អោបបានដាច់ខាតតែសូមជម្រាបថាមុននឹងគាំទ្រអ៊ុយក្រែនវាចូលខាងក្នុងនៃទឹកដីរបស់ប្រទេសរុស្ស៊ីហើយនៅពេលនេះតាមដំណឹងមកថាអ៊ុយក្រែនវាពង្រីករត់ដល់តំបន់ពីរទៀតនៅខាងក្នុងនៃទឹកដីរុស្ស៊ីនេះក្រោយពីអ៊ុយក្រែនកាប់សិទ្ធិការបានជំរំបំជាមួយនឹងគាំទ្រអ៊ុយក្រែនវាបំបែកខ្សែការពាររបស់គាំទ្ររុស្ស៊ីដែលបំពេញកំពែងធំរបស់រុស្ស៊ីដែលដាក់ពង្រីកនៅតាមព្រំដែនរបស់រុស្ស៊ីជាប់នឹងអ៊ុយក្រែនអ៊ុយក្រែនក៏បានវាបំផ្លាញប្រព័ន្ធការពារដែនអាកាសយ៉ាងរំវំរបស់រុស្ស៊ីផងដែរយ៉ាងណាទីក្រុងមូស្គូទទួលស្គាល់ថាកងទ័ពអ៊ុយក្រែនពិតជាវាលុកចូលជ្រៅដែនដីនៃប្រទេសរុស្ស៊ីជាពិសេសគឺនៅខេត្តគូប៉ុន្តែការវាលុកចូលជ្រៅរបស់កងទ័ពអ៊ុយក្រែនក៏ប៉ុន្តែត្រូវរញច្រានវិញដោយកម្លាំងពិសេសរបស់កងទ័ពរុស្ស៊ីកាលពីថ្ងៃទី11/2/2020កងទ័ពអ៊ុយក្រែនប្រកាសថាខ្លួនគេវាពង្រីកទឹកដីនៅខាងក្នុងនៃប្រទេសអ៊ុយក្រែនគឺវាយកបានដល់ទៅជាង550គីឡូម៉ែត្រក្លាហើយនៅពេលនេះក៏បំពេញការថែមទៀតហើយមានពង្រីកចុះជ្រៅរហូតដល់ទៅជាង40គីឡូម៉ែត្រប៉ុន្តែប្រភពព័ត៌មានរបស់រុស្ស៊ីនៅតែច្រានចោលការអះអាងរបស់អ៊ុយក្រែនដូចនេះអ្នកណាមិស្ដីរាយការណ៍បានបន្ថាកងទ័ពរុស្ស៊ីកំពុងតែអន្តរាគមន៍ដល់កងទ័ពអាកាសនៅកំពង់ធំបញ្ទលកោដៃជីច្រើនរបស់កងទ័ពអ៊ុយក្រែននៅក្នុងខេត្តគូហើយកំពុងតែបើកប្រណ្ណបាត់ការវាប្រហារលើកងទ័ពអ៊ុយក្រែននៅខេត្តបេលីក្រូដខេត្តព្រីឌីយ៉ាទៀតផងនៅពេលដែលទទួលដំណឹងថាកងទ័ពអ៊ុយក្រែនកំពុងតែបើកទ្វារព្រំដែនវាចូលទីតាំងរបស់ខេត្តពីរនេះទៅខាងនិចពីរនេះអ្នកជំនាញអ្នកវិភាគប្រមាណថាអ៊ុយក្រែនត្រូវតែប្រុងប្រយ័ត្នបំផុតមន្ត្រីពង្រីកសមរភូមិពួកសមត្ថភាពពួកធនធាននៃកងទ័ពរបស់ខ្លួនដូចទីគឺធ្វើយ៉ាងណាប្រយ័ត្នមានការចន្លោះប្រហោងណាមួយដែលនាំឲ្យរុស្ស៊ីវាយលុកចូលទៅទីតាំងរបស់កងទ័ពអ៊ុយក្រែននៅក្នុងទឹកដីអ៊ុយក្រែនដែលកំពុងប្រយុទ្ធគ្នាដូចជានៅភាគខាងកើតនិងភាគខាងត្បូងជាដើមអ្នកសង្កេតការណ៍អ្នកវិភាគមកឃើញថាសមរភូមិមួយទៀតដែលអ៊ុយក្រែនអាចពង្រីកបានផកដែរនោះគឺនៅក្នុងតំបន់នៃជ្រោយអបតិក្រិកមីគ្រោះជ្រោយអបតិក្រិមីគឺជាអតីតដែនដីរបស់អ៊ុយក្រែនហើយអ៊ុយក្រែនងាយបើកការវាយប្រហារដោយអ៊ុយក្រែនចាប់យកឯបានជុំសមុទ្រខ្មៅពីកងទ័ពរបស់រុស្ស៊ីនៅពេលនេះកងទ័ពអ៊ុយក្រែនតាមដំណឹងមកថាមានព្រៀបខ្លាំងក្នុងការគ្រប់គ្រងជុំសមុទ្រខ្មៅលើសលប់ជាងកងទ័ពរុស្ស៊ីទៅហើយនេះអ្នកជំនាញនៅតែមើលឃើញថាជ្រោយអបតិក្រិមីបើអ៊ុយក្រែនវាយចូលកាន់តែជ្រៅដោយករណីនៃខាតគូក្នុងទឹកដីនៃប្រទេសរុស្ស៊ីនោះតម្លៃនៃការតស៊ូប្រយុទ្ធរបស់អ៊ុយក្រែនគឺមានតម្លៃខ្លាំងមែនទែននៅពីនោះរុស្ស៊ីក៏អាចរកមធ្យោបាយដើម្បីបិទបញ្ចប់សង្គ្រាមផងដែរប៉ុន្តែអ្នកជំនាញផ្នែកយោធានៅតែប្រមានអំពីកម្លាំងធនធានទ័ពរបស់អ៊ុយក្រែនថាតើមានភាពគ្រប់គ្រាន់ហើយឬនៅក្នុងការពង្រីកទីតាំងថែមទៀតរបស់ខ្លួននោះអ៊ុយក្រែនមានទ័ពនៅមុនពេលសង្គ្រាមផ្ទុះឡើងតែប្រមាណជា200,000នាក់ប៉ុណ្ណោះរយៈពេល6ខែមកទៀតអ៊ុយក្រែនប្រកាសថាកងទ័ពរបស់ខ្លួនកើនឡើងដល់ទៅ700,000នាក់ក្នុងនោះក៏មានកងទ័ពបម្រុងផងដែរចំក្រោយនេះអ៊ុយក្រែនធ្វើកំណែកងទ័ពជាលើកដំបូងរបស់ខ្លួនដល់រត់ទ័ពបាន150,000នាក់អ៊ុយក្រែនក៏ប៉ុន្តែបុកវិញកងទ័ពបម្រុងរបស់ខ្លួននៅលើទឹកដីនៃប្រទេសប៉ូឡូនប្រមាណជា100,000នាក់ថែមទៀតជាមួយគ្នានេះកថាកម្លាំងពិសេសរបស់អ៊ុយក្រែនកំពុងតែវឹកវើនៅលើទឹកដីប្រទេសប៉ូឡូនក៏មាន
ការជួយមកមើលដៃអង្គការយុធនាតូផងដែរក៏តប៉ូឡូនជាអ្នកចេញមុខគេក្នុងការវឹកវើប្រជាជនអ៊ុយក្រែនអកានាវុធហើយបង្កើតអង្គភាពថ្មីនៅលើទឹកដីនៃប្រទេសប៉ូឡូននេះអ្នកសង្កេតការថាតើកងទ័ពរបស់អ៊ុយក្រែនដែលបានប្រមាថការវាយចូលខាងក្នុងនៃទឹកដីរបស់រុស្ស៊ីនៅពេលនេះអ្នកជាតិកងទ័ពពិសេសកម្រិតណាហើយតើវាមានការឈានមុខបើកកម្លាំងប្រឆាំងរបស់ទីក្រុងមូស្គូដែរប្រទេសប្រកាសកម្លាំងប្រឆាំងនឹងទីក្រុងមូស្គូតែងតែដឹកមុខកងទ័ពអ៊ុយក្រែនវាចូលខាងក្នុងនៃទឹកដីរុស្ស៊ីចំណែករុស្ស៊ីវិញជាប្រទេសមហាអំណាចយោធាដ៏ធំបំផុតនៃពិភពលោកលំដាប់ទី2រុស្ស៊ីមានទ័ពសកម្មរបស់ខ្លួនមុនសង្គ្រាមផ្ទុះឡើងរហូតដល់ទៅ1លានអ្នកណាតែចំក្រោយនេះការចុះសាយរបស់សាព័ត៌មានពូប្រចាំប្រទេសដឹងថារុស្ស៊ីបាត់បង់ទ័ពដែលមានទ័ពស្លាប់បាត់បង់ជីវិតនិងទ័ពរំរបួសទ័ពរត់ចោលសមរភូមិរហូតដល់ទៅជាង70ម៉ឺនអាកាសដែរពួកប្រចាំប្រទេសអាងដូចនេះឆ្លើយតបនឹងសពីវរបរស៊ីបាត់បង់យ៉ាងសម្បើមជាពិសេសគឺកំភ្លើងធំរត់ក្រោះរត់ភៀតដែរបាត់បង់ដល់តែជាង40000គ្រឿងហើយចាប់តាំងពីរុស្ស៊ីលុកលុយប្រទេសអ៊ុយក្រែនផ្ទុះសង្គ្រាមនៅថ្ងៃទី24កុម្ភៈឆ្នាំ2022តែអ្វីដែលធ្វើឲ្យអ៊ុយក្រែនមានសមត្ថភាពខ្លាំងនៅពេលនេះដោយសារតែអ៊ុយក្រែនមើលឃើញអំពីកម្លាំងនៃយន្តហោះចម្បាំងជំនួយថ្មីរបស់ពួក NATO គឺ F-16 ដែលអ៊ុយក្រែនកំពុងតែប្រើប្រាស់វាទៅហើយនៅលើសមរភូមិនៃលំហអាកាសរបស់អ៊ុយក្រែននោះ